ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើទឹកកាពិថៃចាទឹកកាពិញ៉ាំជាមួយស្វាយខ្ចីក៏បានស្វាយចាស់ក៏បានចាបងប្អូនគ្រឿងផ្សំដែលខ្ញុំត្រូវធ្វើហ្នឹងមានស្ករត្នោតចំនួន4ខាំណាស្ករត្នោត4ខាំចានេះកាពិនេះគឺមួយស្ព្រាបាយហើយខ្ញុំយកទៅអាំងណាអាំងនឹងស្លឹកចេកនេះអាំងដើម្បីឲ្យឈ្ងុយតមកម្ទេសមាត់នេះមួយស្ព្រាបាយដែរហើយនឹងបង្គាចាបង្គានេះមួយខាំបង្គាក្រៀមនេះគឺជាកំពឹសកូនកំពឹសក្រៀមចាកំពឹសក្រៀមហ្នឹងយកអពណ៌សចាចំនួនមួយខាំដែរហើយនឹងទឹកត្រីនេះចំនួន4ស្លាបព្រាបាយម្ទេសក្រហមនេះដាក់តាមបងប្អូនហូបហិលបានខ្លាំងក៏ដាក់ច្រើនទៅនេះខ្ញុំដាក់8 9គ្រាប់នេះបន្ទាប់មកខ្ទឹមក្រហមចាខ្ទឹមក្រហមខ្ញុំចូលចិត្តច្រើនខ្ញុំដាក់ច្រើនណាប្រហែលជា15កំពឹសលាយគ្នាជាមួយតូចធំណាចាឥឡូវខ្ញុំហាន់ខ្ទឹមក្រហមនិងហាន់ម្ទេសមួយផ្លែតសិនណាចាត្រៀមម្ទេសត្រៀមខ្ទឹមក្រហមរួចរាល់ហើយខ្ញុំនឹងលីងបង្គាចាលីងបង្គានេះឲ្យវាឈ្ងុយបន្តិចណាបង្គាហ្នឹងត្រូវលីងផងណាចាឥឡូវលីងប្រេះបានហើយចាបន្ទាប់មកណាយកបង្គាដែលលីងវាមិញហ្នឹងណាយកមកបុកវាពាក់កណ្ដាលហើយទុកពាក់កណ្ដាលនេះទុកបងទាំងមូលចាបងប្អូននេះបន្ទាប់ពីបុកមាត់បានប៉ុណ្ណេះហើយដួសវាទុកសិនណាចាចំពោះបងប្អូនដែលពិបាកបុកណាព្រោះថាបង្គាក្រៀមវាពិបាកបុកយើងអាចយកទៅក្លុកជាមួយម៉ាស៊ីនក៏បានដែរទៅកិនជាមួយម៉ាស៊ីនណាចាឥឡូវខ្ញុំដាក់ទឹកដើម្បីរំលាយស្ករណាចាដាក់ទឹកប៉ុណ្ណេះសិនទៅតាមឲ្យទឹកយ៉ាងពុះតិចចាំចាក់ស្ករចូលដើម្បីរំលាយវាចាឥឡូវពុះហើយយើងចាក់ស្ករចូលចានេះកូររហូតតែវារៀងខ
ខាប់ឲ្យថ្លាបន្តិចសិនជិះយើងដាក់គ្រឿងផ្សំចូលបន្តទៀតចាឥឡូវពោស្ករបានប៉ុណ្ណេះហើយណាថ្លាប៉ុណ្ណឹងហើយខ្ញុំដាក់កាពិចូលទឹកត្រីចាស់កូរឲ្យកាពិហ្នឹងវាលាយចូលជាមួយស្ករចានេះកូរលាយចូលគ្នាហើយឥឡូវនេះខ្ញុំដាក់ម្ទេសមាត់ចូលដាក់បង្គាបុកចូលចានេះកំពឹសក្រៀមចំណែកនេះម្ទេសហើយនឹងខ្ទឹមក្រហមក្រៀមដែលយើងឲ្យបានបុកហ្នឹងហើយដាក់ទៅចាធ្វើទឹកស្ករកូរស្ករទឹកត្រីហ្នឹងឲ្យវាខាប់ដាក់ច្រើនអស់ចូលទៅវាខាប់ហើយពេលខាប់ចឹងមិនឆ្ងាញ់បដេះរៀបរយណាចានេះឥឡូវស្វាយចិតសបោរួចហើយបងប្អូននេះរៀបរយហើយណាចាចំពោះស្វាយយើងហាន់ប្រទះចេះមកដើម្បីដល់ពេលយើងដួសទឹកស្ករហ្នឹងមកយើងញ៉ាំចេះហើយដួសអញ្ចឹងវាដោយបង្គាដោយម្ទេសអីហ្នឹងបងប្អូនឆ្ងាញ់ណាស់ចាចំពោះទឹកស្ករកូរទឹកត្រីនេះណារសជាតិវាគឺផ្អែមហើយនឹងហឹរអត់ឲ្យចាញ់ប្រៃខ្លាំងទេណាគឺវាប្រៃល្មមបើញ៉ាំជាមួយស្វាយជូរហ្នឹងវាមានរសជាតិចូលគ្នាល្អចាសសូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនារាល់វីដេអូរបស់នាងខ្ញុំហើយ
និងកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗ